សម្បត្តិជូនចំពោះស្វាមីដែលនឹងក្លាយជាអ្នកកំផិតប្រសិនបើលោកអ្នកឲ្យតម្លៃជីវិតរបស់ខ្លួនប្រសិនបើលោកអ្នកស្រឡាញ់ភាពជាបុរសនិងកិត្តិយសរបស់ខ្លួនហើយប្រសិនបើលោកអ្នកស្រឡាញ់គ្រួសារនិងព្រះជាម្ចាស់របស់ខ្លួនសូមស្ដាប់សំឡេងរបស់ព្រះអង្គចុះខណៈពេលដែលនាងសឹកដាក់ត្រចៀករបស់លោក ដោយជាបបោមាត់ផ្ដាល់នៅទឹកឃុំដល់ផ្អែមល្ហែមខណៈដែលការនិយាយដោយមានភាពត្រីត្រអាលរឹងរំភើបសូមស្ដាប់ព្រះបន្ទូលរបស់ទ្រង់ជំនួសវិញសូមធ្វើឲ្យការកុហករបស់នាងលងទឹកស្លាប់ដោយប្រាជ្ញាទៅនាងបានលួងលោមថាចូលមកយើងនឹងបានឆ្អែតចិត្តដោយសេចក្តីស្នេហាដ៏រាបដល់ភ្លឺចូលយើងមានចិត្តត្រីត្រអាលក្នុងសេចក្តីស្រឡាញ់ចោះសុភាសិតជំពូក 7 ខ 15 នាងសន្យាថាខ្លួនអាចបំពេញសេចក្តីប្រាថ្នារបស់លោកបាននាងលើកឡើងថាគ្មាននរណាម្នាក់នឹងដឹងទេនាងធ្វើឲ្យលោកមានអារម្មណ៍ថាគួរឲ្យចង់បានហើយមានអំណាចនាងបានក្រុងរាជលោកទុកដូចជាស្ដេចសម្រាប់មួយរយៈនាងអាចផ្ដល់នូវសេចក្តីរីករាយដែលនាងសន្យាមួយចំនួនបានប៉ុន្តែសូមកត់សម្គាល់ពាក្យទាំង 3នេះដល់ចុងបំផុតបានវិញដូចជាស្លែង ដល់ចុងបំផុតនាងមុតដូចជាដាវមាន1-2វិញសុភាសិតជំពូក 5 ខ 4ដល់ចុងបំផុតវាជាការប្រសើរជាងក្នុងការកេងរាល់យប់ដោយឱបក្រសោបដាវសាមូរ៉ៃជប៉ុនឬក៏ឱបក្របបែកដៃដែលផ្ទុះបាលែងដល់ចុងបំផុតលោកនឹងដឹងថាអ្វីដែលអ្នកបានច្រឡំជាការជ្រៀតជ្រែកដែលគ្មានគ្រោះថ្នាក់ជាសក្តីស្រឡាញ់ដ៏ពិតជាផ្លូវឆ្ពោះទៅរកការពេញចិត្តក្នុងមួយជីវិតគឺជាមឈូសដែលគេឈ្មោះកិត្តិយសគ្រួសារលោកមានការ រីចម្រើនលើនឹងទុកចិត្តហើយប្រសិនបើលោកមិនកែប្រែចិត្តទៅវិញនោះប្រលឹងរបស់លោកក៏នឹងស្លាប់ដែរកន្លែងអាចកំបាំងរបស់នាងគឺជាកន្លែងនៃសេចក្តីស្លាប់សុភាសិតជំពូក 7 ខ 25ដល់ 26ក្រែរបស់នាងគឺជាទីបញ្ចុះសពដែលបុរសដេកស្លាប់ការធ្វើអត្តឃាតរបស់មនុស្សដែលមិនចេះគិតនាងនឹងមិននាំទៅរកជីវិតឡើយ សុភាសិតជំពូក 5 ខ 6នាងថែមទាំងមិនដឹងថាត្រូវរកវានៅឯណាផងសុភាសិតជំពូក 5 ខ 6នាងមិនបានគិតអំពីព្រះគ្រីស្ទសេចក្តីអំណរដល់នៅអកលជានិច្ចនឹងផ្លូវចង្អៀតឡើយប្រសិនបើលោកទៅតាមនាងនោះលោកនឹងទៅដូចជាគោទៅរកកន្លែងគេកាប់អញ្ចឹងលោកនឹងបញ្ចប់ជីវិតដោយគ្រាប់ព្រួញដែលលោតចេញពីថ្លើមរបស់ខ្លួនសុភាសិតជំពូក 7 ខ 22ដល់ 23 បើយើងអាចគោះហណ្ដាតរបស់ជនរងគ្រោះដែលបានស្លាប់ដោយសារនាងនោះពួកគាត់នឹងដាស់តឿនលោកដូចជាបរិសុទ្ធម្នាក់មានម្នាក់ដែលកំពុងរងទុក្ខក្នុងធរណកម្មដែលបានធ្វើដើម្បីឲ្យជៀសវាងពីជោគវាសនារបស់ពួកគេជាមិនខានលូកា ជំពូក 16 ខ 11 ដល់ 31នាងបានរងចាំសម្រាប់បុគ្គលនីមួយៗសុភាសិតជំពូក 7 ខ 12ចាប់យកសេចក្តីត្រេកត្រអាលរបស់គេដោយការថើបនិងនាំពួកគេទៅក្នុងឋានឃុំព្រលឹងមនុស្សស្លាប់មនុស្សស្លាប់នឹងស្រែកយំថាការផិតក្បត់ គឺជាការធ្វើអត្តឃាតរបស់អ្នកដែលឥតមានគំនិតសុភាសិតជំពូក 6 ខ 32គ្មានអ្នកណាដែលប៉ះពាល់នាងនឹងចេញទៅដោយគ្មានទោសទេសុភាសិតជំពូក 6 ខ 24បើដាក់ក្បាលរបស់លោកទៅលើខ្នើយរបស់នាងនោះលោកនឹងបានសរសេរឈ្មោះខ្លួននៅលើថ្មចំណានៅមុខភ្នូរខ្លួនហើយចូលនៅឲ្យឆ្ងាយហើយឥឡូវនេះឲ្យប្តីអើយសូមស្ដាប់ខ្ញុំចុះ ចូលរក្សាផ្លូវរបស់ខ្លួនឲ្យឆ្ងាយចេញពីនាងកុំចូលទៅជិតក្រែរបស់នាងឬសូម្បីតែនៅជិតទ្វារផ្ទះរបស់នាងឲ្យសោះសុភាសិតជំពូក 5 ខ 8កុំបោកខ្លួនឯងឡើយលោកមិនខ្លាំងគ្រប់គ្រាន់ក្នុងការជជែកលេងដោយគ្មានគ្រោះថ្នាក់តាមរយៈការលេងឆាតការផ្ញើសារដល់យប់ជ្រៅជួបជុំគ្នាផឹកស៊ីបែបជាមិត្តភាពឡើយនៅឲ្យឆ្ងាយ តើលោកអាចលេងភ្លើងហើយមិនឆេះបានដែរឬទេសុភាសិតជំពូក 6 ខ 21ដល់ 23ដល់ចុងបំផុតអូចុងបញ្ចប់ដល់គួរឲ្យខ្លាចនេះលោកនឹងដឹងថានៅទីបំផុតវាមិនមែនជាកំហុសរបស់នាងទេតែជារបស់លោកផ្ទាល់វិញលោកនឹងស្រែកថ្ងោតណ្ហារកភាពត្រីត្រអាលរបស់លោកនៅពេលដែលសាច់ឈាមនិងរាងកាយរបស់លោកត្រូវបានបំផ្លាញចោលហើយលោកនឹងស្រែកថ្ងោថា អញណខ្ញុំបានស្អប់សេចក្តីព្រៀនប្រដៅណាស់ណចិត្តខ្ញុំក៏បានខ្ពើមសេចក្តីបន្ទោសហើយខ្ញុំមិនបានស្ដាប់តាមសម្ដីនៃប្រាជ្ញាខ្ញុំមិនបានផ្ទៀងត្រចៀកការព្រមានរបស់មិត្តភក្តិខ្ញុំខ្ញុំបានបិទសតិសម្បញ្ញៈរបស់ខ្លួនហើយក៏បានបោះបង់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ចោលក្នុងភាពរងីរងើរបស់ខ្ញុំហើយឥឡូវនេះ
ខ្ញុំចិត្តរលាយសូន្យក្នុងភាពនៃជីវិតដែលបាក់បែកសូមអានកាន់គម្ពីរសុភាសិតជំពូក5ខ11ដល់14នៅក្នុងជីវិតនេះលោកនឹងក្លាយជាសម្បកនៃបុរសដែលជាក្រងឆ្អឹងបំណៃដល់រង្គោះរង្គើនៃដួងចិត្តដែលបាក់បែកនឹងក្លាយជាក្រែរបស់លោកប្រសិនបើលោកនៅមានផ្នែកណាមួយនៃសតិសម្បញ្ញៈនៅសេសសល់នោះវានឹងក្លាយជាសត្រូវរបស់លោកជាមិនខានទំនាក់ទំនងចាស់ចាស់និងរង្គោះរង្គើពេលឮឈ្មោះរបស់លោកលោកនឹងក្លាយទៅជាបុរសដែលស័ក្តិសមនឹងការដែលគេមើលងាយនិងបន្ទាបបន្ថោកសុភាសិតជំពូក6ខ33ហើយនៅពេលស្លាប់ទៅប្រសិនបើលោកមិនបានទទួលការលាងសម្អាតហើយបានក្លាយជាថ្មីដោយព្រះលោហិតរបស់ព្រះគ្រីស្ទនោះទេនោះលោកនឹងមិនបានចូលទៅក្នុងនគរព្រះជាម្ចាស់បានឡើយ1កូរិនថូសជំពូក6ខ9គេនឹងចាំថាលោកជាមនុស្សផិតក្បត់ជារៀងរហូតជាបុរសម្នាក់ដែលរស់នៅសម្រាប់ខ្លួនឯងហើយក៏បានដុតគ្រួសាររបស់គាត់ដោយភ្លើងដែរនៅចុងក្រោយគាត់ក៏ជាបុរសម្នាក់ដែលនឹងត្រូវបានឆេះដោយអណ្ដាតភ្លើងដែលគ្មានទីបញ្ចប់ភរិយារបស់លោកគឺជាស្រាដ៏ឆ្ងាញ់បំផុតផ្ទុយទៅវិញចូលផឹកទឹកពីពាងរបស់ខ្លួនឯងព្រមទាំងទឹកដែលហូរចេញពីអណ្ដូងរបស់ខ្លួនចោះសុភាសិតជំពូក5ខ15សូមបង្កើតចំណងចំណូលចិត្តឡើងជាថ្មីវិញដែលបាននាំនាងឆ្លងកាត់កន្លែងផ្សំផ្គុំចូលផឹកទឹកចេញពីប្រភពនាងដើម្បីធ្វើឲ្យសេចក្តីស្រឡាញ់របស់អ្នកស្រស់ថ្លាឡើងតើស្នេហារបស់លោកបានធ្លាក់ខ្សោយមែនឬតើឥឡូវនេះការសន្យាដ៏ធំធំបានទៅជាសំឡេងយំខ្សឹបខ្សួលហើយមែនឬចូលក្រវាត់ចង្កេះនៃការស្រឡាញ់ហើយធ្វើជាបុរសចោះលោកដែលជាអ្នកចម្បាប់លើគ្រប់ឧបសគ្គទាំងអស់ហើយស៊ូស្លាប់នៅក្នុងសមរភូមិមុនពេលទទួលការចោះចាញ់តើឥឡូវនេះលោកនឹងចោះចូលចំពោះការឲ្យភ្នែកមែនឬអត់ទេសូមអរសប្បាយនឹងភរិយាដែលបានគ្នាពីកាលកំឡោះក្រមុំចោះនាងជាសត្វក្តាន់គួរឲ្យស្រឡាញ់គឺជាប្រុសញីដ៏សំសួនសុភាសិតជំពូក5ខ18ដល់19ចូលមើលនាងនាងអង្គុយជាមួយនឹងហេតុផលរាប់ពាន់ទៀតដែលធ្វើឲ្យនាងកាន់តែគួរឲ្យស្រឡាញ់ជាងពេលដែលលោកបដិញ្ញាថានឹងលះបង់អ្វីៗគ្រប់យ៉ាងដើម្បីឲ្យបាននាងចូលអរសប្បាយនឹងនាងនាងនឹងនៅតែជាសត្វក្តាន់និងជាសត្វប្រើសនោះកុំបដូរសត្វក្តាន់ដើម្បីយកសត្វខ្ញុំឲ្យសោះត្រូវឲ្យដោះរបស់នាងបានបំពេញចិត្តឯងជាដរាបសុភាសិតជំពូក5ខ19នេះមានរាប់បញ្ចូលទាំងលើកទី1ដែលលោកបាននាំនាងចូលក្នុងបន្ទប់គេងនិងលើកទី2ដែលនាងបានបង្កើតកូនឲ្យលោកព្រមទាំងខួបដែលអ្នកទាំងពីរបានប្ររព្ធខួបអាពាហ៍ពិពាហ៍ទី30ឆ្នាំជាមួយគ្នាផងដែរគ្រប់ពេលវេលាត្រូវស្រវឹងជានិច្ចក្នុងសេចក្តីស្រឡាញ់របស់នាងសុភាសិតជំពូក5ខ19ចូលស្រវឹងក្នុងចំណងចំណូលចិត្តរបស់នាងកុំមានភាពធុញទ្រាន់និងស្នាមញញឹមរបស់នាងចូលមានការងប់ងល់តែជាមួយនឹងនាងនាងគឺជាស្រាដ៏ឆ្ងាញ់បំផុតជ្រើសរើសជីវិតកុំមានទំនងឆ្លក់ចិត្តចំពោះស្ត្រីដទៃហេតុអ្វីពីព្រោះគ្រប់ទាំងផ្លូវរបស់លោកមិនថាបន្ទប់សន្តាគារមានភាពងងឹតខ្លាំងប៉ុណ្ណាក៏ដោយក៏លោកនៅចំពោះព្រះនេត្ររបស់ព្រះអង្គម្ចាស់ដដែលសុភាសិតជំពូក5ខ21ប្រពន្ធរបស់លោកអាចនៅឆ្ងាយពីលោកប៉ុន្តែព្រះអង្គម្ចាស់របស់លោកមិននៅឆ្ងាយទេចៅក្រមនៃផែនដីទាំងមូលតតមើលលោកព្រះអង្គនៅទីនោះជាមួយនឹងលោកហើយក៏នឹងមានការសងលើអំពើប្រព្រឹត្តដ៏សាហាវឃោឃៅទំនងជានៅលើភ្នំកាលវ៉ារីឬក្នុងបឹងភ្លើងសូម្បីតែឥឡូវនេះទ្រង់ក៏បានអញ្ជើញលោកឲ្យជ្រើសរើសជីវិតសន្តិភាពនិងការស្ដាប់បង្គាប់កុំមានទំនងឆ្លក់ចិត្តចំពោះស្ត្រីដទៃហេតុអ្វីពីព្រោះអំពើទុច្ចរិតរបស់មនុស្សអាក្រក់ល្បួងបុរសនោះហើយខ្សែនៃអំពើបាបរបស់គាត់បានកាន់គាត់ជាប់សុភាសិតជំពូក5ខ22លោកនឹងជាប់នៅក្នុងភាពស្មុគស្មាញរបស់ខ្លួនគ្រួសាររបស់លោកនឹងត្រូវបាក់បែកគ្នាគេឈ្មោះរបស់លោកនឹងត្រូវបាត់បង់ហើយលោកក៏នឹងជាប់ដោយអំពើអាក្រក់ផ្ទាល់ខ្លួនដែរសូម្បីតែលោកសាំសុនដ៏ខ្លាំងពូកែក៏មិនអាចបំបែកច្រវាក់បែបនោះចោលបានដែរកុំមានទំនងឆ្លក់ចិត្តចំពោះស្ត្រីដទៃហេតុអ្វីពីព្រោះលោកនឹងស្លាប់ដោយសារខ្វះការដាក់វិន័យសុភាសិតជំពូក5ខ25ព្រះជាម្ចាស់នឹងមិនត្រូវគេចំអកឡើយដោយសារលោកខ្វះការដាក់វិន័យខ្វះការកាត់ដៃជើងចោលខ្វះការកែប្រែចិត្តដ៏ពិតនិងជំនឿនោះលោកនឹងប្រកាសជាធ្លាក់នរកមែនហើយម៉ាថាយជំពូក5ខ27ដល់30អោស្វាមីអើយកុំបោះបង់ភរិយាដល់ជាទីស្រឡាញ់របស់ខ្លួនចោលឡើយ
កុំបោះបង់កិត្តិយសនិងភាពជាបុរសរបស់លោកកុំបោះបង់ទីបន្ទាល់របស់ខ្លួនកុំបោះបង់ព្រះជាម្ចាស់របស់លោកចោលឡើយសូមឲ្យភាពស្មោះត្រង់និងសេចក្តីស្រឡាញ់របស់ព្រះគ្រីស្ទដកជាប់ចិត្តរបស់លោកដើម្បីឲ្យរីករាយសារជាថ្មីជាមួយនឹងភរិយារបស់លោកត្រូវស្រវឹងជាមួយកូនក្រមុំរបស់ខ្លួនត្រូវស្រវឹងជាមួយកូនក្រមុំរបស់ខ្លួនហើយជាមួយកូនកំលោះរបស់យើង